ថ្ងៃនេះខ្ញុំទទួលបានរង្វាន់សប្បាយចិត្តហើយរង្វាន់ហ្នឹងបានន័យថាខ្ញុំបានបង្ហើបព្រឹកមញ្ញាទី1ខ្ញុំសូមខ្លីទេថ្ងៃហ្នឹងរង្វាន់ដែលខ្ញុំទទួលបានភាគីមេធាវីតំណាងរាជរដ្ឋាភិបាលទទួលបានថ្ងៃនេះគឺផ្ោះតាងផ្ោះតាងដែលលោកកឹមសុខាបានដាក់អានឹងហើយជារង្វាន់ខ្ញុំសូមបញ្ជាក់ជូនថាសវនាការថ្ងៃនេះគឺយើងធ្វើការទៅចែកវិភាសាអំពីផ្ោះតាងដែលជន់ជាប់ចោតកឹមសុខាបានដាក់គឺផ្ោះតាងដែលខ្ញុំបានបញ្ជាក់ច្រើនដងហើយថាជាផ្លាស់មួយជាផ្លាស់មួយដែលគាត់ថាជាផ្ោះតាងឃ្លីបវីដេអូមានរយៈពេលវែងជាមួយគ្នានោះគាត់ក៏បានលើកឡើងថាឃ្លីបវីដេអូដែលជាផ្ោះតាងដែលជាដើមចមនៃការធ្វើការចោតប្រកាន់ដោយសមត្ថកិច្ចនិងតំណាងមហាអัยការគឺតំណាងអัยការច្រឡំមហាអัยការគឺអัยការគឺគាត់ថាមានការកាត់ជាកង់កង់សង្ខេបខ្លីអញ្ចឹងគាត់បានដាក់លើកនេះគឺខ្ញុំទៅបានមើលពីល្ងាចមិញហើយនឹងពេលសវនាការនេះទេគឺផ្ោះតាងដែលគាត់បានដាក់នេះគឺវែងគឺវែងប៉ុន្តែចំណុចដែលសំខាន់បំផុតអាផ្ោះតាងខ្លីយើងប្រើថាផ្ោះតាងមុននេះជាផ្ោះតាងខ្លីផ្ោះតាងក្រោយនេះជាផ្ោះតាងវែងអញ្ចឹងចំណុចដែលសំខាន់គឺផ្ោះតាងខ្លីតែយកខ្លឹមសារអត្តន័យរូបភាពសម្ដីរបស់ជនជាប់ចោតកឹមសុខាចេញមកទាំងស្រុងពីឃ្លីបវីដេអូវែងផ្ោះតាងវែងកន្លែងហ្នឹងគ្រាន់តែមានការបាត់ពាក្យ2ខ្លីគឺពាក្យទី1បាត់ពាក្យផ្ដាច់ការឯពាក្យទី2ដែលបាត់នោះគឺផ្ដាច់ការក្នុងប្រទេសកម្ពុជានៅស្រុកខ្មែរផ្ដាច់ការនៅស្រុកខ្មែរនឹងគឺពាក្យដែលបាត់ឯក្រៅពីនោះគឺដូចគ្នា 100% ដូចគ្នា 100% ដោយឡែកអាខ្លឹមសារដែលទៅមុខទៀតដែលវែងហ្នឹងគឺថាវាមានខ្លឹមសារមែនប៉ុន្តែវាអត់មានការប្រៀបធៀបជាមួយនឹងឃ្លីបផ្ោះតាងខ្លីនោះទេកន្លែងដែលជាចំណុចដែលមានការជជែកតវ៉ាភាគីការពារជនជាប់ចោតគឺគាត់ចង់បញ្ជាក់ថាបាត់ពាក្យ2នោះអញ្ចឹងហើយខ្ញុំសូមបញ្ជាក់ថាបាត់ពាក្យ2នោះវាធ្វើឲ្យមានការប្រែប្រួលរបៀបម៉េចបាត់ពាក្យ2នោះសូមបញ្ជាក់ថាវាអត់មានការប្រែប្រួលអត់មានការប្រែប្រួលខ្លឹមសារទេហើយពាក្យ2នេះក៏វាអត់បានធ្វើឲ្យប៉ះពាល់
ទៅដល់ខ្លឹមសារនិងសកម្មភាពនៃអំពើល្មើសរបស់ជនជាប់ចោទដែរជារួមសរុបមកគឺទាំងតំណាងអัยការទាំងមេធាវីដើមបណ្ដឹងរដ្ឋវិនីទទួលយកភ័ស្តុតាងនឹងជាភ័ស្តុតាងដែលត្រូវយកមកដាក់នៅក្នុងសំណុំរឿងជន់ជាប់ចោតកឹមសុខាធ្វើការពិភាក្សាតទៅមុខនេះសូមបញ្ជាក់ថានេះគឺជារង្វាន់មួយគឺជាកាដូមួយដែលមូលហេតុអីបានខ្ញុំបញ្ជាក់ថាជាកាដូកាលមុនខ្វះតាំងគ្លីបវីដេអូខ្លីគឺយើងទទួលបាន2នេះ CBN CBN នឹងគឺជាទូទស្សនៅអូស្ត្រាលីទូទស្សនៅអូស្ត្រាលីអញ្ចឹងឃ្លីបនឹងហើយដែលជាដើមចមជាហេតុដែលត្រូវបានធ្វើការចោតប្រកាន់ទៅលើជនជាប់ចោតកឹមសុខាឥឡូវនេះការដាក់បន្ថែមភ័ស្តុតាងថ្មីមកមួយនេះគឺទាំងព្រះរាជអាជ្ញាអាចទាំងតំណាងអัยការព្រឹកមិញខ្ញុំបានបង្ហើបបន្តិចហើយខ្ញុំថាភ័ស្តុតាងមិនមែនដាក់មកវាសិតតែដាស់បន្ទុកទេជួនកាលវាទៅជាដាក់បន្ទុកឲ្យជន់ជាប់ចោតវិញឥឡូវមែនជាក់ស្ដែងឥឡូវមែនដាក់ភ័ស្តុតាងទាំងមកវាទៅជាដាក់បន្ទុកដោយសារអីដោយសារកាលមុនហ្នឹងអាភ័ស្តុតាងមុនហ្នឹងគឺខ្លីទៅបានសាធារណជនឬមតិផ្សេងផ្សេងហ្នឹងគាត់ថាភ័ស្តុតាងហ្នឹងវាមិនគ្រប់ជ្រុងជ្រោយទេបាទមានការកាត់ជាកង់ជាកង់អញ្ចឹងឥឡូវនេះគាត់បន្ថែមមកអាពេញលេងហ្មងអាពេញលេងឲ្យយើងពេកសំឡេងរូបភាពគឺដូចគ្នាបែបបាត់ដូច 100% អញ្ចឹងខ្ញុំគិតថានេះវាជាកាដូមួយសម្រាប់ភាគីដើមបដិងរដ្ឋវិនីក៏ដូចជាតំណាងអัยការឥឡូវនេះសូមបញ្ជាក់ម្ដងទៀតថាភ័ស្តុតាងនោះត្រូវបានតំណាងអัยការនិងក្រមប្រសាជំនុំរះទទួលយកអាសូមបញ្ជាក់មួយទៀតគឺពាក់ព័ន្ធនឹងអេសុំផ្ទៃប៉ុណ្ណឹងចុះប៉ុន្តែចង់បានជាសំណួរវិញដើម្បីខ្ញុំមានឱកាសបញ្ជាក់ជូនចង់ឲ្យអាយដាមជួយបញ្ជាក់ខាងមេតាវីជន់ជាប់ចោតហ្នឹងនៅក្នុងវីដេអូដែលបានបង្ហាញហ្នឹងគឺថាគាត់នៅតែសំអាងទៅលើឃ្លីបមួយដែលបាត់រៀងប្រហែលជា2នាទីដែលបញ្យល់ថាដែលលោកកឹមសុខាបាននិយាយថាជាការបំរៀនជាបរិបទឲ្យបាត់ខ្លៅឃ្លានខ្លាចអីហ្នឹងហើយគាត់ហាក់នៅតែមានទំនុកចិត្តទៅលើកន្លែងហ្នឹងថាជាការយល់ច្រឡំអីក្នុងការចោតប្រកាន់តើអាយដាមគិតថាកន្លែងនោះជាកន្លែងដែលអាចដោះបន្ទុកបាននៅក្នុងសំណុំរឿងនេះបានទេសូមបញ្ជាក់ថាមិញនេះខ្ញុំបានបញ្ជាក់ថាការបាត់ពាក្យហ្នឹងវាមិនមានអធិបុលធ្វើឲ្យអំពើល្មើសនិងសកម្មភាពហ្នឹងត្រូវបានដោះចេញដោះបន្ទុករួចទេពាក្យពីរហ្នឹងគឺអត់មានអធិបុលអ្វីទៅប៉ះពាល់ទៅលុបចោលអំពើដែលកឹមសុខានឹងធ្វើនេះប៉ុន្តែបញ្ហាហ្នឹងនឹងចែកតនៅថ្ងៃស្អែកបញ្ហាហ្នឹងនឹងចែកតថ្ងៃស្អែកសម្រាប់អាយដាមក្រោយពេលទទួលបានវីដេអូនេះហើយទោះបីជាជន់ជាប់ចោតបានបង្ហាញហើយ
នៅតែមានសុតិធិនិយមមួយថាទទួលបានជ័យជំនះទៅលើការចោទប្រកាន់នេះតាមពិតទៅការបន្ថែមផុសតាងនេះវាធ្វើឲ្យខ្ញុំកាន់តែរឹងមាំកាន់តែជឿជាក់ទៅលើសំណុំរឿងនេះនិយាយឲ្យខ្លីថាគឹមសុខាមិនអាចរួចមិនអាចដោះបន្ទុករួចខ្លួនទេសូមបញ្ជាក់អញ្ចឹងអាចបានដល់ផុសតាងច្រើនហើយនៅច្រើនទៀតផុសតាងនៅបន្ថែមតាមដំណាក់កាលនៃនីតិវិធីទៀតអញ្ចឹងយើងនៅច្រើនគ្រាន់តែជំហានទី1ផុសតាងនឹង1យើងមានប្រៀបបាត់ដែរហ្នឹងហើយតាមវីដេអូ PDT នឹងខាងនេះគំថាថាទីការកែខ្លួនទីតាមតើអផតាមហ្នឹងអាចចូលជាការបានទេបើគ្រាន់តែកែខ្លួនទីតាមខ្ញុំបញ្ជាក់ថាឥឡូវនេះមកដល់ដំណាក់ការហ្នឹងគាត់និយាយរឿងចង់គិចណាចង់គិចប៉ុន្តែអារឿងផុសតាងខ្លីហ្នឹងដែរខ្ញុំសន្មតថាផុសតាងខ្លីហ្នឹងគឹមសុខាទទួលស្គាល់តាំងពីនៅដំណាក់ការបលិសហ៎មកដល់អាយកាក៏គុំសុខាទទួលស្គាល់ថាអានឹងរបស់គាត់ដែរប៉ុន្តែនៅក្នុងសវនាការមិញហ្នឹងដោយសារគាត់ដាក់អភ័ស្តាងនេះប្រហែលជាដូចជាខ្ញុំនិយាយមិញអញ្ចឹងយ៉ាងហើយគាត់ចង់គិចពីបញ្ហាចង់គិចពីបញ្ហាអញ្ចឹងហើយសូមបញ្ជាក់ថាភ័ស្តាងហ្នឹងគឺក្រមប្រសាជំនុំជម្រះបន្ទុកទទួលយកទាំងពីរទាំងអាខ្លីទាំងអាវែងក្រោយហ្នឹងហើយបន្តនីតិវិធីសួរដេញដោលទៅមុខទៀតតែតាមផ្លូវច្បាប់តាមផ្លូវតាមនឹងអាចយកជាការបានបើកែកុនចឹងមានកែកុនមានកែកុនគឺជាកាត់ពីសំឡេងអីជាដើមបាត់សំឡេងដែរអឺប្រហែលជាបងអូនអត់បានស្ដាប់ការពន្យល់ខ្ញុំកាលពីសប្ដាហ៍មុនគឺគឹមសុខាគាត់បានបញ្ជាក់ថាកាត់ជាកង់ដោយសារវីដេអូហ្នឹងវាវែងពេកគេកាត់យកតែចំណុចសំខាន់យកមកដាក់ចូលអញ្ចឹងអំពើហ្នឹងគឺការកាត់ហ្នឹងមិនមែនជាអំពើខ្លែងទេបាទអញ្ចឹងអូនថាអានឹងយកជាការបានអត់យកជាការបានរហូតមកប្រើមកដល់បច្ចុប្បន្នគឺគេយកជាការហ្នឹងតែតំណាងឯកាប្រើប្រាស់ផុសតាងហ្នឹងមានអីទៀតទេអស់ហើយអរគុណច្រើនណាស់ចឹងអស់